ថ្ងៃនេះខ្ញុំពិតជារំភើបជំនួសអ៊ំមែនតែននៅពេលដែលខ្ញុំផុសវីដេអូនិយាយពីរឿងគាត់បកបកាីឲ្យខ្ញុំថ្ងៃមុនហ្នឹងគឺមានបងស្រីម្នាក់គាត់ឈ្មោះបងសំសូដាគាត់ជូនថវិកាអ៊ំចំនួន40ម៉ឺនគាត់រំភើបឡើងព្រឺសបល់បងប្អូនឡើងព្រឺសបល់ហ្មងហើយគាត់ឡើងញ័រដៃថើធើគាត់ថាគាត់មិនដែលទទួលលុយពីអ្នកណាបានចំនួនប៉ុណ្ណឹងទេហើយខ្ញុំកោតសរសើរគាត់មែនតែនបងប្អូនស្ដាប់ពាក្យគាត់និយាយ សំសូដានេះបើកូនមានរវល់អីហៅអ៊ំទៅទៅទៅអ៊ំជួយលាងចានលាងឆ្នាំងអីផ្ទះសបែងអីអ៊ំជួយសម្អាតកូនអើយកូនអ៊ំអរគុណ អ្វីដែលខ្ញុំទៅសារគាត់ឃើញឯបងប្អូនខ្ញុំហៅគាត់មកបកបកាគាត់គាត់ចូលមកដល់គាត់ឃើញខ្ញុំកំពុងញ៉ាំបាយគាត់ពោកូនខ្ញុំនិងក្មួយខ្ញុំចេញទៅហ្មងនិយាយទៅខ្ញុំទៅសារទឹកចិត្តគាត់គាត់មនុស្សចាស់ល្អមែនតើហើយបងប្អូនឃើញគាត់និយាយអត់គាត់អត់ភ្លេចការតបស្នងណាគាត់ប្រាប់ខ្ញុំរហូតថាបើផ្ទះមីអូនមានលាងចានមានអីមានកម្មវិធីអីហៅអ៊ំទៅលាងចានអ៊ំទៅអ៊ំទៅអត់យកលុយទេតបស្នងសងគុណអញ្ចឹងណាអូយគាត់ល្អមែនតើថ្ងៃនេះខ្ញុំហៅគាត់មកបកបកាបងប្អូនហើយគ្រាន់តែថាថ្ងៃនេះគឺខ្ញុំហៅគាត់មកយកលុយតែគាត់អត់ដឹងឯងបងប្អូនគាត់ដឹងថាគេឲ្យគាត់ខ្ញុំសប្បាយចិត្តឡើងដេកអត់លក់ហ្មងបងប្អូនគាត់អត់ដឹងថាគេឲ្យលុយគាត់ទេគាត់ដឹងទេតែគាត់ក៏ឆ្ងល់ដែរថាថៃបើខ្ញុំថតគាត់ចឹងណាក៏ប៉ុតខ្ញុំអត់ចង់ថតមុខគាត់អីទេប៉ុន្តែខ្ញុំចង់អរគុណទៅម្ចាស់ថវិកាដែរហើយបងប្អូនក្រុមតងខ្ញុំរៀងញ៉ៃញ៉ៃតិចបងប្អូនដោយសារយប់មិញមានភ្ញៀវមកលេងអញ្ចឹងណាហើយព្រលឹមឡើងយើងអត់ទាន់បានរៀបចំហើយឥឡូវនេះគាត់មកដល់នេះគាត់អត់ទាន់ដឹងទេបងប្អូនគាត់និយាយនេះក៏គាត់អត់ទាន់ដឹងទេគឺគាត់អង្គុយរៀបរាប់រឿងក្មួយគាត់បាត់ខ្លួនក្មួយគាត់បាត់ខ្លួនច្រើនថ្ងៃហើយប្រុសហើយខ្ញុំកំពុងតែអង្គុយស្ដាប់គាត់អញ្ចឹងណាបងប្អូនគាត់ថាចង់ឲ្យខ្ញុំនឹងជួយប្រកាសរកក្មួយគាត់ផងអីអីចឹងណាហើយខ្ញុំសួរនាំគាត់ចឹងទៅដូចខ្ញុំនិយាយចឹងបងប្អូនខ្ញុំមិននៅយូរហើយខ្ញុំមិនដែលឮគាត់សុំខ្ញុំសុំអីតែ1000អត់ហ្មងមានតែមកដល់មីអូនអើយមានបកាបអត់អត់មានអញ្ចឹងទោះអត់មានក៏គាត់ទៅដែរគាត់ចូលមកដល់គាត់ជួយលាងចានគាត់ឃើញអីទៅភ្នែកគាត់ធ្វើនឹងហ្មងនិយាយទៅគាត់ធ្វើឲ្យបើគាត់ចេញទៅគាត់មានថាចាំយកលុយយើងអីអត់ហ្មងគឺគាត់អត់មានទាយើងអត់មានអីទាំងអស់ហ្មងហើយមានបងស្រីម្នាក់ comment ថាខ្ញុំឲ្យគាត់តិចមិនឲ្យ1គីឡូបានតែ1000អញ្ចឹងដោយសារតែខ្ញុំលក់ចំណេញទេបងប្អូនខ្ញុំកាលមុនខ្ញុំអង្គុយបកតែខ្លួនឯងហ្នឹងចុកក្នុងចុកចកេះតែឥឡូវស្គាល់គាត់នឹងចង់ឲ្យគាត់បានលុយចាយដែរទេបានចេះជួយគាត់ទៅ វាមកកាលវាទូចលើវានៅតែមួយអ៊ំហ្នឹងនៅ អ៊ំអើយ ចា មានគេឲ្យអ៊ំ40ម៉ឺន អូយកូន បងឈ្មោះ អូយហ្នឹងឯងបានទៅ បងឈ្មោះសំសូសូណាជូនអ៊ំ កូនទៅសំសូដានេះបើកូនមានរវល់អីហៅអ៊ំទៅទៅទៅអ៊ំជួយលាងចានលាងឆ្នាំងអីផ្ទះសបែងអីអ៊ំជួយសម្អាតកូនអើយកូនអ៊ំអរគុណកូនហើយកូនដែលកូនមានទឹកចិត្តស្រាប់ធម៌ឲ្យជូនលុយអ៊ំហ្នឹងហើយឲ្យកូនរស់ស៊ីមានបានទៅដល់ណាជាក់ជុំដល់នោះកូន ជួបតាអ្នកល្អ ជួបតាអ្នកល្អល្អជួបតាទៅអ៊ំទៅកូនធ្វើអីឲ្យបានសម្រេចដូចក្តីប្រាថ្នាចឹងកូនដូចកូនឯងជូនអ៊ំចឹងកូនកូនអើយកូនអ៊ំ មិនខ្ញុំលាក់ឲ្យទេអ៊ំបងសំសូណាគាត់នេះ មកគ្មានកូនក៏គ្មានគេឲ្យជូនអ៊ំដែរកូននឹងបានបនអ៊ំមើលកូនអើយកូន ចាគាត់ថាគាត់ឃើញអីទៅអអ៊ំគាត់អីក៏គាត់ធ្វើដែរហើយគាត់មកដល់ផ្ទះយើងចឹងគាត់លពឹសដៃដូចខ្ញុំនិយាយនៅក្នុងវីដេអូចឹងបងប្អូនលពឹសដៃពួកអត់មានអីធ្វើគាត់ខ្ជិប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 ដែរហើយដើរធ្វើគ្រប់កន្លែងចិញ្ចឹមចៅចិញ្ចឹមកូននៅក្នុងពន្ធនាគារទៀតបានប៉ុណ្ណឹងហ្នឹងរត់តែមើលកូនទៀតហើយ មើលកូនកូនអើយកូនអ៊ំដឹងគុណមកជាពុទ្ធទេកូន ចាចឹងខ្ញុំក៏សូមអរគុណបងសំសូដាខ្លាំងមែនតើដែលគាត់ជូនអ៊ំចំនួនទឹកប្រាក់100ដុល្លារតែខ្ញុំដូរមកបាន40ម៉ឺន ចា